ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅមើលហើយរំភើបណាស់ទីបំផុតតារាចម្រៀងស៊ូវីសានិងថមមីបានស្កាត់ទៅជួបលោកយាយដល់កំសត់ម្នាក់នេះហើយថែមទាំងបានធ្វើរឿងនេះជូនទៀតនោះគឺការពីម្សិលមិញនេះអ្នកថ្ងៃទី26ខែកក្កដាឆ្នាំ2022គេសង្កេតឃើញតារាចម្រៀងបានបង្ហោះវីដេអូពីសកម្មភាពដល់កំសត់របស់លោកយាយម្នាក់រួចភ្ជាប់សារទាំងទឹកភ្នែកដោយក្តីអាណិតលោកយាយថាឃើញហើយទុកទឹកភ្នែកមិនជា
ឯងឃើញហើយឈឺចាប់ណាស់នាងខ្ញុំនឹងស្វាមីសូមប្រកាសថ្លែងរោគលោកយាយដើម្បីជួយលោកយាយបើមានបងប្អូនណាស្គាល់ទីតាំងលោកយាយសូមផ្ដល់ព័ត៌មានដល់ខ្ញុំផងឬក៏មានជាលេខទំនាក់ទំនងក៏បានសូមអរគុណទុកជាមុនដូចបានសន្យានឹងប្រកាសរោគទីបំផុតនាថ្ងៃទី28ខែកក្កដាឆ្នាំ2022នេះតារាចម្រៀងស៊ូវីសានិងថមមីបានស្កាត់ទៅជួបលោកយាយហើយឆ្លៀតក្នុងឱកាសនោះលោកយាយសម្ដែងក្តីរំភើបចិត្តហូបពីការស្មានលោកយាយមានព្រះជន្ម